សួស្តីបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយនឹងក្រុមការងារដំណាក់សិក្សាបាទហើយថ្ងៃនេះផងដែរក្រុមការងារដំណាក់សិក្សានឹងធ្វើវីដេអូទាក់ទងជាមួយនឹង Basic Excel រៀនទី3ដែលយើងនឹងជជែកគ្នាអំពីរូបមន្ត count អញ្ចឹងយើងទៅមើលទាំងអស់គ្នាថាតើរូបមន្ត count ហ្នឹងគឺយើងជជែកគ្នាទៅលើអីខ្លះបាទសម្រាប់រូបមន្ត count នៅក្នុងវីដេអូនេះគឺយើងនឹងជជែកគ្នាទៅលើ3ចំណុចទី1គឺ count ទី2គឺ count A ទី3គឺ count blank បាទអញ្ចឹងយើងចូលទៅកាន់ Excel របស់យើងដើម្បីដឹងថាតើ count A និង count blank ហ្នឹងតើមានលក្ខណៈខុសគ្នាដូចម្តេចខ្លះបាទអញ្ចឹងយើងចូលទៅកាន់ Excel បាទនេះសម្រាប់តារាង Excel ដែលខ្ញុំមានស្រាប់បាទខ្ញុំមានតារាង Excel មានស្រាប់អូខេ count A និង count blank អូខេប៉ុន្តែមុននឹងចូលរូបមន្តទាំង3ហ្នឹងខ្ញុំសូមណែនាំគ្នាយើងនេះពីរបៀបដាក់លេខឲ្យមាន0ខាងមុខណាដាក់លេខយកលេខ3ខ្ទង់ឬក៏1ខ្ទង់ដែលមាន0ពីមុខអូខេសម្រាប់លេខតិចយើងដាក់ឲ្យឃើញទៅវាស្មើគ្នាល្អអូខេអញ្ចឹងសម្រាប់របៀបដាក់លេខហ្នឹងអូខេទីខ្ញុំចង់បានកន្លែងហ្នឹងដើម្បីដាក់លេខនឹងបានគឺយើងចូលទៅកាន់នេះ home ribbon comment group number កន្លែងនេះយើងចុចទៅលើជ្រុងតូចនេះទៅអូខេបន្ទាប់មកយើងជ្រើសរើសយក custom កន្លែងនេះដោយសារតែខ្ញុំធ្លាប់មានហើយអញ្ចឹងវា load sample កន្លែងនេះហើយអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បាន0មួយខ្ទង់ពីមុខយើងវាយ01ទៅចង់បានលេខហ្នឹង2ខ្ទង់ឲ្យវារៀងគ្នាណាបើសិនជាលេខរបស់យើងអត់ឡើងដល់3ខ្ទង់ទេឲ្យវាស្មើគ្នាល្អអូខេអញ្ចឹងខ្ញុំតែវីដេអូនេះខ្ញុំចង់ឲ្យគ្នាយើងដាក់0 2ខ្ទង់អញ្ចឹងវាយ0មកយើងវាយ00ហើយធំជ្រុកនេះវាតំណាងឲ្យលេខអូខេបន្ទាប់មកយើងអូខេហើយកន្លែងនេះយើងអត់ចាំបាច់វាយ0ទេយើងវាយលេខ1អូខេ enter ឃើញបងប្អូនអញ្ចឹងវាចេញ001ហើយបើសិនយើងចង់បានទាំងអស់នេះយើងអង្គុយវាយឬក៏យ៉ាងម៉េចបាទគឺអត់ទេយើងអត់អង្គុយវាយទេដោយសារតែវាច្រើនអញ្ចឹងយើងចាប់អូសមកចាប់អូសយើងចាប់អូសមកឃើញវាលេខអត់រៀងគ្នាទេអត់តាមលំដាប់ណាគេហៅថា chronological order អូខេអញ្ចឹងយើងធ្វើយ៉ាងម៉េចយើងចុចត្រង់ចំណុចនេះយើងយក fill series អូខេឬក៏មានវិធីមួយទៀតដែលយើងអាចធ្វើបានយើងដាក់ម៉ៅឲ្យចេញសញ្ញាលេខបូកលើជ្រុងតូចនេះមកយើងចុច control រួចចាប់អូសវាមកក្រោមអូខេវាចេញលេខដូចគ្នាអូខេហ្នឹងហើយឥឡូវយើងចូលមកកាន់រូបមន្តរបស់យើងវិញរូបមន្ត count ចឹងខ្ញុំនឹងឧទាហរណ៍នៅកន្លែងនេះដើម្បីឲ្យងាយមើលបាទសម្រាប់គ្រប់រូបមន្តទាំងអស់គឺយើងជាដំបូងយើងត្រូវវាយសញ្ញាស្មើបន្ទាប់មកយើងវាយ count បើកវងក្រចកមួយអញ្ចឹងវាប្រាប់យើង value តែយើងចង់រាប់អីគេអូខេសម្រាប់ count នេះខ្ញុំចង់រាប់ចំនួនលេខអូខេខ្ញុំរាប់លេខបិទវងកញ្ចក់វិញ enter 12ណាចឹងសូមបញ្ជាក់ថា count នេះគឺរាប់បានតែលេខទេអក្សរវាអត់រាប់ទេចឹងខ្ញុំឧទាហរណ៍ឲ្យគ្នាយើងមើល
count នៅពេលដែលយើង select លើទិន្នន័យជាអក្សរគឺវាអត់រាប់ទេគឺយើងបិទវិញអូខេចឹងបញ្ជាក់ម្ដងទៀតសម្រាប់រូបមន្ត count វាមិនរាប់ទៅលើអក្សរទេចឹងយើងចូលទៅកាន់រូបមន្តទី2 count A វាយស្មើ count A បើកវងកញ្ចក់យើង select ទៅលើទិន្នន័យណាមួយក៏បាន enter 12ដូចគ្នាចំណុចពិសេសរបស់ count A គឺវារាប់ទាំងលេខនិងអក្សរគេថា count both text and number អូខេឥឡូវយើងរាប់អក្សរហើយឥឡូវយើងសាកល្បងរាប់លេខម្ដង count A ខ្ញុំ select ទៅលើលេខនេះហើយខ្ញុំចុច enter អូខេ12ដូចគ្នាឥឡូវយើងទៅមើលរូបមន្តទី3គឺ count blank សម្រាប់ count blank គឺវារាប់ cell ណាដែលមិនមានទិន្នន័យចំពោះ cell ដែលមានទិន្នន័យគឺវាអត់រាប់ទេឧទាហរណ៍ថាខ្ញុំលុបទិន្នន័យនេះចេញអូខេអញ្ចឹងយើងវាយស្មើ count blank អញ្ចឹងខ្ញុំសាកល្បងរាប់កន្លែងនេះខ្ញុំចុច enter អញ្ចឹងឃើញបងប្អូនអញ្ចឹង cell ដែល blank មាន4 cell អញ្ចឹងវារាប់ហើយអូខេឥឡូវយើងសាកល្បងរាប់ទៅលើ count blank ដែលមានទិន្នន័យតើវារាប់អត់ដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងសម្រាប់ការប្រើប្រាស់រូបមន្ត count blank បើសិនជា cell នឹងមានទិន្នន័យគឺវាអត់រាប់ទេណាបងប្អូនអូខេឥឡូវខ្ញុំឧទាហរណ៍គ្នាយើងមើលអូខេអាច select មកសម្រាប់ count យើង select កន្លែងណាក៏បានដែរអូខេអញ្ចឹងឃើញទេបងប្អូនគឺវាអត់រាប់ទេបាទសម្រាប់វីដេអូមេរៀនលើកទី3នេះគឺបានដល់ទីបញ្ចប់ហើយអញ្ចឹងសូមរំលឹកគ្នាយើងថាវីដេអូនេះគឺយើងជជែកគ្នាអំពី count count A និង count blank count គឺវារាប់ទៅលើតែលេខតែប៉ុណ្ណោះរីឯ count A គឺវារាប់ទាំងលេខនិងអក្សររីឯ count blank គឺវារាប់តែក្នុង cell ឬក៏ rank ដែលអត់មានទិន្នន័យទេបាទអញ្ចឹងសង្ឃឹមថាបងប្អូនទស្សនាវីដេអូនេះហើយបងប្អូនអាចយកទៅអនុវត្តក្នុងការងារជាក់ស្ដែងបាទសម្រាប់វីដេអូនេះដល់ទីបញ្ចប់ហើយជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ